Honda Rebel គឺជាប្រភេទម៉ូតូដែលកំពុងតែពេញនិយមនាពេលបច្ចុប្បន្ន Honda Rebel កម្លាំងវា 250 cc ហើយទៅជាមួយនឹងទម្ងន់របស់វាគឺស្រាលមែនតើបងប្អូនបាទអញ្ចឹងស្រាប់បងប្អូនដែលដៃថ្មីបាទចង់សាកជាប្រភេទម៉ូតូធំត្រឹមកម្លាំង 250 cc អាចកលែកមកមើលជាមួយនឹងប្រភេទ Honda Rebel នេះបានការរចនាម៉ូដ Honda Rebel នេះគឺមានភាពទាក់ទាញសាមញ្ញតែទាន់សម័យបងប្អូនបាទអញ្ចឹងស្រាប់បងប្អូនដែលស្រឡាញ់ម៉ូតូបែប classic បាទគឺបងប្អូនអាចកលែកមកមើលជាមួយនឹងប្រភេទ Honda Rebel នេះបានដែលបំពាក់ជាមួយនឹងចង្គៀង LED បងប្អូនបាទគឺស្អាតខ្លាំងបាទនេះគឺប្រភេទ original ពីប្រទេសជប៉ុនតែម្ដងបងប្អូនបាទគឺស្អាតខ្លាំងណាស់បងប្អូនអាចមើលរូបរាងវាមកជុំបានបាទបងប្អូនអាចតុបតែងការស្លៀកពាក់ការរៀបចំខ្លួនជាមួយនឹងប្រភេទ Honda Rebel នេះដាក់មកគឺនិយាយថាស៊ីវិល័យតែម្ដងបងប្អូនបាទគឺទាន់សម័យខ្លាំងតែម្ដងបាទនិយាយពីកម្រិតនៃការស៊ីសាំងវិញបងប្អូន100គីឡូស៊ីអត់ដល់សុំតែ3លីត្រទេបងប្អូនបាទគឺសន្សំសំចៃខ្លាំងមែនទែននិយាយទៅបងប្អូនអាចជ្រើសរើសយក model នេះគឺអត់ខកបំណងបងប្អូនបាទសម្រាប់ model មួយនេះយើងជិះបានទាំងក្នុងក្រុងនិងជិះបានទាំងផ្លូវឆ្ងាយឆ្ងាយបងប្អូនបាទនិយាយទៅគឺវាបានមកចប់តែម្ដងអញ្ចឹងកុំភ្លេចជាមួយនឹងប្រភេទ Honda Rebel បងប្អូនខ្ញុំលោឲ្យបងប្អូនមើលអញ្ចឹងណាបាទដូចខ្ញុំបាននិយាយអញ្ចឹងថាវាស្រួលត្រង់ថាវាដាក់មកវាថ្នឹកហ្មងវាមិនធ្ងន់ពេកវាក៏អត់ស្រាលពេកដែរចាំខ្ញុំមានស្ទយបងប្អូនថាកម្លាំង250ហ្នឹងវាសុះអត់បងប្អូនស្ទុះខ្លាំងហ្មងបងប្អូនបាទនេះខ្ញុំសាកយកស្ទយឲ្យបងប្អូនមើលណាបាទគឺស្ទុះខ្លាំងមែនតើអានេះទៅមកកម្លាំង250ហ្នឹងបងប្អូនប៉ុន្តែគឺបើនិយាយពីសុះវិញគឺសុះខ្លាំងហ្មងបងកម្លាំង250ហ្នឹងបងហើយរូបរាងវាគឺស្អាតខ្លាំងណាបាទនេះគឺស្អាតខ្លាំងមែនតើអានេះភេទ original ពីប្រទេសជប៉ុនមកតែម្ដងបងគឺស្អាតខ្លាំងណាស់បាទអញ្ចឹងបងប្អូនមានអារម្មណ៍អីអាចទាក់ទងមកតាម page PP Rider បានបងប្អូនបាទអរគុណច្រើន។